រីឯតំបន់វិញថាតំបន់ដែលល្អយើងអាចនិយាយបានឈ្មោះដូចជាសម្រាប់វិស័យខុនដូការទិញខុនដូតើតំបន់ណាល្អជាងគេយើងអត់មានរូបមន្តណាដែលថាលេខ1ទេប៉ុន្តែយើងអាចនិយាយបានថាតំបន់ណាដែលគៀកក្រុងជាងគេឬក៏នៅក្នុងកណ្ដាលក្រុងជាងគេកាន់តែល្អជាងគេបាទមានឱកាសជាងគេអញ្ចឹងណាបាទអញ្ចឹងតំបន់ដែលយើងអាចនិយាយបានថាបើសិនជាអ្នកដែលទិញគាត់មានការងារធ្វើនៅជាភ្នំពេញអញ្ចឹងបើគាត់មកទិញកណ្ដាលក្រុងថាជាមិនត្រូវទេអញ្ចឹងគាត់ត្រូវទិញកន្លែងណាដែលចិត្តកន្លែងធ្វើការរបស់គាត់អានេះគឺជារឿង basic បំផុតជារឿងសាមញ្ញបំផុតប៉ុន្តែជាទូទៅដែលយើងមើលទៅនិន្នាការគឺក្នុងក្រុងកាន់តែគៀកក្រុងកាន់តែនៅកណ្ដាលក្រុងគឺកាន់តែល្អរីឯតំបន់វិញថាតំបន់ដែលល្អយើងអាចនិយាយបានឈ្មោះដូចជាក្នុងខណ្ឌបឹងញៀងកងបាទហើយខណ្ឌចំការមូលជាដើមតំបន់មួយទៀតគឺដូនពេញផងដែរក៏ជាតំបន់ដែលជាប់នៅក្នុងកណ្ដាលក្រុងមានថាវាងាយចេញចូលហ្នឹងហើយអញ្ចឹងតំបន់ទាំង3នេះគឺជាតំបន់ដែលមានសក្តានុពលនៅក្នុងការទិញហើយងាយដោះដូរហើយងាយជួលវិញផងដែរដល់ពេលដែលយើងអត់ចង់នៅខុនដូទាំងនោះយើងអាចដាក់ជួលវិញបានយ៉ាងងាយជាពិសេសគឺនៅក្នុងតំបន់បឹងញៀងកងតែម្ដងកន្លែងណាក៏គេល្បីដែរគឺបឹងញៀងកងជាតំបន់ដែលមានសក្តានុពលខ្លាំងកណ្ដាលនៅចំកណ្ដាលបេះដូងនៃទីក្រុងភ្នំពេញជាងគេហើយមានពាណិជ្ជកម្មមានតំបន់មានពាណិជ្ជកម្មឬមានមន្ទីរផ្សេងៗដែលនៅក្នុងបរិវេណនេះច្រើនជាងគេបំផុតបាទអញ្ចឹងកន្លែងហ្នឹងគឺជាតំបន់ដែលសក្តានុពលណាដែលសំខាន់នេះបានរៀបរាប់អញ្ចឹងដូចជាមាន BKK ហ្នឹងហើយ BKK ឬក៏ចំការមូលជាដើមបាទហើយដូចជាដូនពេញជាដើមបាទជានេះបន្តិចជាប់នឹងខណ្ឌទាំងអស់ហ្នឹងដែរគឺមានតួគោកបច្ចុប្បន្ននេះគឺកំពុងតែប្រែក្លាយខ្លួនយ៉ាងខ្លាំងនៅក្នុងការតាក់ទាញផ្នែក development ផ្នែក project របស់ condo ផងដែរបាទតួគោកនេះគឺកំពុងតែចាប់ផ្ដើមប្រែក្លាយទៅជាតំបន់ដែលមានសក្តានុពលសម្រាប់វិស័យ condo ដែរហើយតំបន់ទាំង3នេះ BKK មាន BKK 1 2 3មានចំការមូលមានដូនពេញមានតួគោកនេះគឺជាតំបន់ដែលជាពិសេសគឺតំបន់នេះគឺជាតំបន់ដែលមានការលក់ជួលលឿនមានថាល្បឿននៃការលក់ជួលឬក៏ការនៅពេលយើងទិញ condo មួយយើងអាចរំពឹងការជួលបើសិនជាយើងអត់នៅទេយើងអាចជួលបានអញ្ចឹងជួលលឿនជាងគេហើយបើសិនជាការរស់នៅវិញធ្វើត្បិតតែតំបន់ថ្លៃបន្តិចតែការរស់នៅក្នុងតំបន់ហ្នឹងគឺក៏វាងាយស្រួលដែរបាទហើយជិះបើសិនជាវាអាស្រ័យដែរបើអាស្រ័យឧបមាថាបើសិនជាបាត់ចិត្តទាបឬក៏ទំហំនៃការទឹកប្រាក់តិចយើងអាចទិញនៅក្នុងតំបន់ផ្សេងដូចជាតួគោកវារៀងធូរថ្លៃជាងនៅបន្តិចអញ្ចឹងណាបាទអញ្ចឹងយើងអាចអាស្រ័យទៅលើការជ្រើសរើសបាទអញ្ចឹងយើងអត់មានរូបមន្តលេខ1ថាមួយណាដែលល្អជាងគេបំផុតទេប៉ុន្តែជាទូទៅដូចខ្ញុំបាននិយាយមិញអញ្ចឹងកាន់តែគៀកក្រុងកាន់តែកណ្ដាលក្រុងកាន់តែល្អអញ្ចឹងដោយសារអីដោយសារភាពងាយជួលបានភាពងាយទិញលក់បានខ្លាំងជាងគេគឺនៅក្នុងកណ្ដាលក្រុងហ្នឹងឯងបាទ